បាទសួស្តីអ្នកទាំងគ្នាអញ្ចឹងថ្ងៃនេះខ្ញុំនឹងតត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 ត ខ្ញុំនឹងបង្ហាញអ្នកនរគ្នាអំពីការប្រាប់ប្រាស់តារាងតិចអញ្ចឹងនៅក្នុងហ្នឹងតើទៅពេលដែលយើងចង់បានជាតារាងអូខេតើជាព្រមមានជាឧទាហរណ៍ថាជាតារាងបន្ទុកឬកតារាងអឺលិខឈ្មោះរបស់សះឬកឯងអញ្ចឹងតោតើយើងអាចធ្វើដោយរបៀបណាអញ្ចឹងទីមួយតើយើងត្រូវកាយគេអញ្ចឹងនៅក្នុងនៅក្នុង Word យើងមាន Table អញ្ចឹងតារាងរបស់យើងនឹងគឺយើងចូលនៅក្នុង Insert មក ហើយយើងមិន home ភាចានយើងបើកមកវិញចេញដល់ home អញ្ចឹងយើងចូលក្នុង insert your table ហើយនៅក្នុងនេះដែរគឺអ្នកទាំងអស់គ្នាអាចទៀងមកអញ្ចឹងក៏បានដែរតែខ្ញុំចង់បាន1មិនថា1អញ្ចឹងគឺវាយើងដាក់លើហ្នឹងបើសិនជាខ្ញុំចង់បាន2 2ជួរដែក2ជួរឆរអញ្ចឹងខ្ញុំទៀងមកអញ្ចឹងមកឬក៏យើងអាចទៀងមកទៀតអញ្ចឹងនៅក្នុងនេះគឺជួរជួរដែករបស់យើងយើងចង់បានប្រហែលទៅតែខ្ញុំចង់បាន7ជួរដែក យើងចង់បានយើងចង់បាន3ឬក៏ឯងឬក៏4អីអញ្ចឹងចុះអញ្ចឹងយើងអាចចុចមកគឺវានឹង insert ឲ្យយើងហើយឬក៏មួយទៀតអ្នកទាំងគ្នាអត់ចង់បានអញ្ចឹងឯង control z មកយើងចង់បានច្រើនជាងនឹងទៀតតែយើងធ្វើមិនហិចអូខេខ្ញុំអាចបង្ហាញក្នុងនេះគឺយើងដាក់ insert table មកពេលដែលយើង click insert table ឡើងមកអញ្ចឹងមកវាអាចឲ្យយើងកំណត់ថាយើងចង់បានប្រហែលជួរ អឺដេកមែនណាតាមអានេះជួឈរមុនមែនហេយើងចង់បានប្រហែលជួឈរនិងប្រហែលជួដេកអញ្ចឹងមកអូខេរោនិងខ្លឹមរបស់យើងនឹងអញ្ចឹងនៅក្នុងហ្នឹងគឺអឺត定តងជាមួយនឹងទំហំរបស់អឺខ្លឹមមួយមួយហ្នឹងគឺយើងអាចកំណត់បានទៀតមែនណាអូតូហ្វីតវីតអូតូហ្វីតមុធូខុនទិនឬក៏អូតូហ្វីតជាមួយនឹងវីនដូឯងអញ្ចឹងមកអញ្ចឹងក្រោយនេះខ្ញុំដាក់អូតូហ្វីតជាមួយនឹងខ្លឹមវីតសិនចុះអញ្ចឹងបន្ទាប់មកទៀតខ្ញុំឧទាហរណ៍ខ្ញុំចង់បានខ្លឹមម៉ានចង់បាន5 បន្ទត okay. ែជួដេញរបស់ខ្ញុំគឺខ្ញុំចង់បានម៉ាន20អញ្ចឹងចុះអូខេអញ្ចឹងខ្ញុំដាក់មកអញ្ចឹងនៅក្នុងនេះយើងអាចដាក់ជាឧទាហរណ៍វាជាលេខរៀងអូខេហើយបន្តមកទៀតឈ្មោះអឺនេមត្រកូលឬកាយយកអ្នកឈ្មោះអញ្ចឹងក៏បានដែរតោះកុំឲ្យច្រើនឈ្មោះផេត អឺថ្ងៃខែឆ្នាំកំណត់អីចឹងចុះអូខេឬហើយបន្តិចយើងដាក់ថាផ្សេងផ្សេងឬក៏អីចឹងតោអូខេអញ្ចឹងនៅក្នុងគឺយើងអាចកំណត់អញ្ចឹងបានហើយបើសិនជាអ្នកទាំងអស់គ្នាចង់ឲ្យវាតូចបន្តិចយើងអាចឲ្យវាតូចទៅតាមទំហំរបស់ content របស់យើងមានអត្ថិភាពរបស់យើងយើងអាចចុចកន្លែងនេះមកគឺ double click វាលើមកអូខេអញ្ចឹងវានឹងទៅតាមទំហំរបស់ content របស់យើងហ្នឹង យើងគឺយើងអាចសារេបានឬក៏យើងអាចទៀញទៅទៀហើយខ្ញុំចង់ឲ្យបាននៅកន្លែងនេះធុំមកវិញយើងថ្មិចអូខេយើងទៀញវាមកអូខេយើងទៀញខាងនេះឲ្យវាតោបន្តិចសិនមកអូខេយើងអាចទៀញចឹងក៏បានឬមួយទៀតយើងអាចកំណត់វាតែម្ដងយកក៏បានដែរអូខេអញ្ចឹងយើងអាចកំណត់ថានេះយើងចង់បាន20ឬក៏អីមកហើយនៅក្នុងនេះក៏យើងអាចដាក់ format ឲ្យវាបានទៀតដែរយើង select ល Table យើងមកគឺយើងអាចកំណត់ទៀតថាយើងចង់បាន style គេយើងនេះចូល Table Design នេះមក យ okay. at okay. ើង klik មកយើងចង់រើសអីគេទៅយើងចង់បាន style មួយណាគឺយើងអាចកំណត់ style បានទៀតអូខេអញ្ចឹងកាលណាពេលក្រោយយើងមើលទៅដាក់ style អត្តនងគឺយើងអាចកែផ្សេងបានទៀតអូខេអញ្ចឹងកុំអោយវិញយើងមានតែប៉ុណ្្នឹងឯងតកតងជាមួយនឹងការ insert ហើយវីដេអូក្រោយខ្ញុំនឹងបង្ហាញតកតងជាមួយនឹង format តកតងជាមួយនឹង table របស់យើងយើងចង់ប្រើ cost មានណាយើងចង់ merge row merge column ឯងនៅក្នុង ប uh, ាទវើបរបស់យើងតើយើងធ្វើថ្មីចឹងវីដេអូក្រោយខ្ញុំនឹងបង្ហាញតម្កល់ជាមួយនឹងការរៀបចំតារាងរបស់យើងអរគុណច្រើនជួបគ្នាវីដេអូក្រោយទៀត